យកមកខ្ញុំគិតតិចទៅខ្ញុំយកអីមកជឿអាត្មាខ្ញុំយកអីមកជឿអាត្មាប៉ុន្តែអាត្មានិយាយខ្ញុំគិតបាទរត់ដែលខ្ញុំមិនទុកចិត្តសោះថ្ងៃនេះខ្ញុំដេកលោកគិតថាវាជាមនុស្សរបស់គេជាកាយរៀបចំរបស់គេស្អីក៏គេតាមអំណាចគេមនោគមគេអាយ៉ងគេដើមបីគេញោមាវិគួរតាគេនឹងរៀបចំតាំងពីនងមកតាមងទៅចាំបាច់មកតាក់តែងលខោនលោកព្រះហើយមករៀបចំអីវែងឆ្ងាយឯងមានសង្ឃឹមណាដោយសាច់រឿងនេះធ្វើឯងមានសង្ឃឹមសិនធ្វើឯងមានសង្ឃឹមកើតកូនកាត់ចៅកសាងអនាគតអនាឃើញស្ម័គ្រចិត្តធ្វើមន្ត្រីហើយរឿងដែលមនុស្សស្មានដល់ទៅបោះបកគលព្រំដែនតវ៉ាមួយយួនផងអីផងមកដល់ឥឡូវហ្នឹងកសាងមុខវត្តលើអន្តរជាតិឯណាឯនេះបង្ហើយក្រោយមកគម្រោងដើម្បីឲ្យគេអញ្ចឹងហែបើគង់តែអញ្ចឹងដែរលោកព្រះហើយលោកតាទាំង3នៅលើផ្លាកនោះចាំបាច់សាងរឿងអីពវែងឆ្ងាយម៉េះតាំងពី79ផុតមកនោះគោលបោតហើយនោះគេមករំដោះនោះផុតពី7មករា8មករាឲ្យគេប្រៅទៅវិញខ្ញុំយល់ពីអ្វីដែលថ្មនិយាយទេរដ្ឋគឺជារបស់យើងហ្នឹងរដ្ឋដើម្បីខ្មែរហ្នឹងប៉ុន្តែវានៅតែមានរឿងមួយចំនួនដែលខ្ញុំមើលទៅវាធ្វើឲ្យយើងនៅទៅទៅពេញទៅពេលឧទាហរណ៍អាបើរដ្ឋរបស់អញមិនក៏មានបរទេសគេចូលមកងេងងោងងេងងោងមិនហ៊ានខាត់គេអញ្ចឹងជាដើមទៅអំពើពុកក៏លួយខ្លះដោះស្រាយអត់ចេញមន្ត្រីខ្លះដឹងថាអាក្រក់នៅលើគោកហើយមិនដឹងធ្វើម៉េចមែនទេខ្ញុំហើយលើតែគេផ្សាយបាត់ទៅនេះបាត់ទៅនោះដីគេរំកិលដីគេយកលើតែអញ្ចឹងរហូតជាប្រទេសលើតាមកសែតនោះបានជាក់ស្ដែងបើវងកញ្ចក់តិចតាំងពីញោមចេះលើពីក្មេងដាល់ស្រាតមកតរលើហ្នឹងជាក់ស្ដែងដីអត់បាត់ទេដែលញោមលើថាខាងនោះគេបកកាត់ហើយពងខាងនោះគេយកហើយនៅត្នេះត្នេះមកដល់លើហើយហ៊ានស្បត់ឲ្យងាប់ញោមអាចបបួលអាត្មាចេញលុយអាត្មាផងណាជិះទៅព្រំដែនពីរនាក់ឲ្យមើលតាមផែនទីអត់តមានដីតណាដែលបាត់ទេអញ្ចឹងដូចពាក្យនាយករដ្ឋមន្ត្រីចាស់គាត់និយាយបើវាអង្គុយតែចោលថាមួយថ្ងៃគេចូលបានប៉ុណ្ណេះគីឡូប៉ុណ្ណេះគីឡូតាំងពីថ្ងៃនោះគេចាប់មកតរលើដីនោះវាសំដងពេញបាត់ហើយខ្ញុំយល់ពីអ្វីដែលគាត់និយាយទេថ្ងៃណាក៏វាចោលថាគេមិនកលចាក់ដីរហូតបើវាចោលតាំងពីនោះមកតរលើបើគេមួយថ្ងៃគេកលកលាស់ភូមិមួយគីឡូពីរគីឡូមកដល់ពេលឥឡូវវាមកដល់ពាក់កណ្ដាលពេញបាត់ហើយមែនឬមែនដែលយើងចេះទៅលើតាម OA VOD ឯនោះអាដែងអស់នោះខ្លះទៅវាមិនសូវល្អខ្មែរទេមិនដឹងជាណាណីទេចារកម្មគេភូមិមានចោលកសែទេបើកសែខ្លះឬក៏វាក់ហ្មងដបងឯងជឿជាក់វាដែរដល់ពេលទៅមើលមើលទៅមិនដឹងជាឯណាណីរកទុកចិត្តអត់បានត្រូវជឿមិនឃើញសោះខុសទៅរហូតថែមពណ៌ទៅរហូតដបងថាអ្នកវិភាគឯករាជ្យដល់ពេលឯងទៅតាមដានមើលឯករាជ្យវាយូរយូរទៅនឹងវិភាគទៅណាលើតបាត់គេមកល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 ញោមមកបដូរតគេនិយាយនោះមកដល់ពេលឥឡូវវាទៅហួមពេញបាត់ហើយវាត្រូវឆ្លងទៅលេបាត់ហើយបើមួយថ្ងៃមួយគីឡូកន្លះគីឡូនោះវានឹងមកអាត្មាលើតាំងពីដាស្រាតមកមកដល់ឥឡូវជិត30 40ឆ្នាំហើយវាល្មមហួមពេញបាត់ហើយបកគោលតែឥឡូវអត់ណាស្ទុយទៅវិញខ្ញុំជាក់ស្ដែងបកគោលព្រំដែនយើងតាំងពីមិនទាន់បោះអស់អាប្រៃប្រៃប៉ុណ្ណាក៏ដោយខ្ញុំជឿទៅសួរខ្ញុំសុកទូចបណ្ឌិតសុកទូចណាគាត់រុកប្រៃទៅធ្វើខ្លួនឯងហ្មងទៅតាមមើលហ្មងនៅណានៅណានៅណាបកគោក្នុងប្រៃប៉ុណ្ណាក៏ដោយខ្ញុំបកគោខ្លះសង្កថាខ្មែរទាំងអស់គ្នាបានឃើញប៉ុន្តែធ្វើប្រៃនៅទៅប៉ុន្តែបកគោងាប់គេថាព្រំដែនងាប់វាពិបាកឲ្យទុកចិត្តថាគេមិនអាចរំលោភបានឯលោកវាលោភដកឬក៏លើគេលោភចូលនៅអញ្ចឹងបានជាគោលនយោបាយរបស់ប្រទេសមួយមួយគេតែងរុញពលរដ្ឋទៅនៅគៀនគៀន
តែយើងធ្វើអត់ទាន់បានទេមួយថ្ងៃយើងធ្វើបានខ្ញុំឃើញពលប៉ែតនៅទួលជាមួយគ្នាទេស្វាយរៀងយើងអាចធ្វើបានប៉ុន្តែ3 4ខែទៀតមាននៅអត់មានបេះវ័រមានភ្នំមានខ្មែរដាំដលោ1 2ដើរចង់បាឡូដេមិនទាន់ឃើញមនុស្សមួយផងអានោះហៅព្រំដែនងប់មានបកគោលមែនមាននយោបាយការមែនខ្ញុំយល់ពាក្យនយោបាយការដែរបកគោលដូចយើងបងត្រឹមត្រូវតាមច្បាប់នៃប្រទេសទាំងពីរហើយទទួលស្គាល់ដោយអន្តរជាតិមែនមានផែនទីច្បាស់លាស់យកទៅតម្កល់ទុកអន្តរជាតិមែនមានភ័ស្តុតាងអីយ៉ាងមែនប៉ុន្តែមិនទៅហៅថាបកគោលងប់វានៅតែបកគោលងប់នោះបើអត់មានមនុស្សនៅផងដល់ណាគេធ្វើអីយើងមិនដឹងមែនទេជាពិសេសពេលយប់អត់មានមនុស្សផងគេចូលនៅព្រៃគេធ្វើអីក៏មិនដឹងដូច្នេះមិនថារដ្ឋណាជារដ្ឋណាទេប្រទេសផ្សេងគេធ្វើបានហើយព្រំដែនគេគេនាំពលរដ្ឋគេតកសាងទៅនៅទីយើងអត់យ៉ាងបានតែយើងមានគោលនយោបាយយើងនោះមិនឯអាត្មាទេអាត្មាគាត់ចង្អុលញុំនេះច្រឡំថាអាត្មាចង់រដ្ឋាភិបាលមានចេតនាឲ្យមនុស្សទៅនៅប៉ុណ្ណឹងរកវិធីណាទាញបានមានអ្វីនយោបាយមានតែកសាងពួកបើស្ងាត់តែទេចង់សុកសុករញុំទៅវាយងាប់ទៅគុំទៅដែរអ្នកស្រុកអូបើតាហ៊ានចែកដីឲ្យគាត់ណាតាក់ទាញចិត្តគាត់ចែកដីតាមព្រំដែនរបស់ខ្ញុំខ្ញុំទៅនៅអូគោបណ្ដោយឧត្តមគតិអត់មានផងទៅដល់លោកដីបណ្ដោយលោកដីយកលុយលោកយូនបាម៉ែណាខ្ញុំចេះតែហ៊ានខ្ញុំចេះតែហ៊ានខ្ញុំអាត្មាគ្រប់ត្រូលក្នុងចំណាត់ការរត់ដែរដែលដីព្រំដែនគឺដកសិទ្ធិពីពលរដ្ឋហ្នឹងមិនឲ្យពលរដ្ឋយកណាអត់ឲ្យពលរដ្ឋមានសិទ្ធិលើដីព្រំដែនទេតាមគៀនរត់ធ្វើបែបហ្នឹងគឺត្រឹមត្រូវណាបើយើងមិនបានស្វែងយល់យើងអាចនឹងកដៅថាមិនគួរដីព្រំដែនហ្នឹងចង់លុយឲ្យគេមិនដកយកពីពលរដ្ឋហ្នឹងមិនមែនទេយកមកកាន់កាប់ខ្លួនឯងបើឲ្យពលរដ្ឋដូចតែញោមអញ្ចឹងដូចតែគេចរចាតិចមើលឲ្យ10000អត់លក់ឲ្យ100000លក់អត់លក់លក់បានហើយតែលក់ហើយលើកតបទៅយករបស់គេវិញក៏មិនបានផងលក់ឲ្យគេហើយបាក់ណាឆ្លូគ្នាឥឡូវដីព្រំដែនគេមិនដែរឲ្យពលរដ្ឋកាន់ណែគេច្រើនជាពិសេសពលរដ្ឋដូចយើងតែសោកលុយនឹងលក់ឲ្យឧត្តមគតិទៅមានយល់កាមទៅមានណោះបើថាគាត់លក់គាត់ដាំកលោងចោលនឹងធ្វើម៉េចស្ងាត់ឈឹងចឹងទៅត្រែដូច្នេះមានរោវិធីតាក់ទាញគាត់ទៅនៅមានកសាងក្រុងកសាងថ្នល់ដាក់ថ្នល់ដាក់ភ្លើងដាក់ទឹកទៅសិនបានគាត់ហ៊ានទៅនៅរោគស៊ីរស់សិនតនីទៅគាត់ទៅនៅរោគស៊ីរស់បានទៅចាំមើលតទៅធ្វើបានអត់តាមត្រូវញោមគ្រូនេះជុំនៅពេញហើយចង្អៀតណាស់ស្អុយអាចឆ្លោះអីចូលប្រគុណក៏សុំសាវគេដែរនៅជុំគ្នាពេកគាត់មួយជួយអាចប្រគុណមួយចូលចុះឯណាបត់ជើងម្ដងមិនអត់ដាសុំសាវគេចឹងវេទនាចានោះជាទៀតនោះមកនេះទៅនៅជន់របត់ខ្លះទៅនៅក្រងគៀនគៀនឡះទៅហើយជាអញ្ចឹងញោមអាត្មាមិនចង់និយាយវែងឆ្ងាយទេនិយាយបញ្ចូលជាគំនិតរបស់ញោមហ្នឹងញោមរៀនសម័យថាបើរត់មិនមែនជាបាញ់សំដែងលខោនមកទៅអីនោះកំចាត់អញទៅបងទៅអស់កម្មអស់ពៀមកដាច់ពូជប្រយទៅដល់ខំមកតាក់តែងរឿងវែងឆ្ងាយទេថារត់បោះខ្មែរហ្នឹងប៉ុន្តែអំពើពុករលួយចាត់ការទៅបានទេជាអាសកម្មរបស់មន្ត្រីរឿងខ្សែកលាយបកពួកពួកដឹកនាំពីក្រៅសង្គ្រាមមកនោះវាមិនអាចមានសេរីទេខ្ញុំវាត្រូវប្រមូលគ្នាចង់ឲ្យរសាអំណាចដើម្បីគ្រប់គ្រងឋានៈនៃត្រង់ត្រង់ចឹងអាត្រង់តំណងការចាត់ចែងរបស់រដ្ឋទៅប៉ះពីដីធ្លីមិនទាន់មានការសងអីត្រឹមត្រូវជាដើមនឹងការអុចអាលបន្ថែមរឿងនឹងរឿងរបស់ឯកជនរឿងចំនួនរឿងអីជាដើមនោះដែលយើងលើរាល់ថ្ងៃនោះវាជាហេតុបោកបញ្ចូលគ្នាធ្វើឲ្យញោមនឹងអាត្មានោះសង្ស័យថារដ្ឋនឹងបាញ់ឬបោះគេតែកបរបស់យើងហើយបើរត់នឹងជារបស់យើងតើរត់នឹងវាឈួតអីបានទៅធ្វើកម្រងនឹងណាបីគេមើលខ្ញុំគិតតទៀតហេតុផលណាបើព្រមទទួលថាបើរត់បើអញតើរត់នឹងវាកើតព្រូនចាក់អីសក់សក់នឹងទៅបួលគ្នា
ទៅរៀបចំគម្រោងដើម្បីឲ្យគេដូចតែគេចោលថាផ្ទះដីស្អីលក់ដីអីនោះណាញោមញោមមានសិទ្ធិសង្ស័យប៉ុន្តែរដ្ឋក៏មានសិទ្ធិសំពងក្បាលញោមដែរបើញោមសង្ស័យឲ្យមិនសិក្សាចេះតែចោលយើងមានសិទ្ធិសង្ស័យពួកយើងខ្មែរអញសង្ស័យ4ខែហើយមិនតិចណាសិទ្ធិប្រៃឯងមានសិទ្ធិសង្ស័យស្មាននិយាយក្រសាប់ទេណាឯងមានសិទ្ធិសង្ស័យអញខ្វាត់ទេឯងមានសិទ្ធិស្រឡាញ់ចិត្តមានសិទ្ធិសង្ស័យប៉ុន្តែឯងគ្មានសិទ្ធិស្រែកបខុសទេព្រោះបើឯងស្រែកបខុសស្មើនឹងអញក៏អត់ចិត្តញោមបានទីញោមខ្លះទៅបីគាត់ស្រឡាញ់ចិត្តស្រឡាញ់ទឹកដីកន្លងមកគាត់ដើរបកស្រែកនិយាយបញ្យលអីត្រឹមត្រូវចឹងក៏ដោយគាត់ជាមនុស្សតំណាងយុវជនដាស់ស្មារតីចឹងក៏ដោយប៉ុន្តែពេលតែនិយាយខុសគឺខុសហើយការវិភាគរបស់យើងវិភាគរួចហើយស្មើនឹងឲ្យពលរដ្ឋមើលឃើញថានេះដឹកនាំស្ដាប់ថ្ងៃហ្នឹងលក់ដីឲ្យគេកាត់ដីឲ្យគេហើយវិភាគរបស់យើងទៅអញ្ចឹងអាណាគេទទួលយកបានវិភាគឲ្យដេកបាត់ប៉ុន្តែបន្សល់ស្នាមដ៏អាក្រក់មួយគឺថាពលរដ្ឋហ្នឹងមើលឃើញថារដ្ឋាភិបាលហ្នឹងកាត់ដីឲ្យគេអញ្ចឹងអាណាទួលយកបានទាំងអញទាំងគេស្ទាំងទៅវាយដល់ផ្ទះនោះអាហត់នឿយចង្ងប់នោះដែលគេមិនរអរឿងគ្រាន់តែខាត់ខ្លួននោះទុកថាជាកអនុគ្រោះពេកផងខ្ញុំបើខ្ញុំយល់គ្រាន់តែខាត់កំអោនិយាយឯងទៅស្ងៀមសិនទៅឯងចេះនិយាយអញ្ចឹងអ្នកស្រុកមិនជឿឯងវល់វិញហ្នឹងហើយឯងហ្នឹងតែស្ដាច់តាំងមន្ត្រីហ្នឹងគម្រោងអស់ហ្នឹងមិនក្បត់ជាតិអស់ហើយហើយអ្នកស្រុកយើងផងងាយខាត់ទេតែវាយល់មិនខ្ចីវាយល់យ៉ាងម៉េចដូចព្រះបែរមុខទៅកើតមកទោះច្រឡំព្រៀបធៀបតែគាត់បែរមុខទៅណាទៅនោះហើយដូចព្រះទឹកទៅលិចហ្នឹងងាយទីមកវិញទេតែគាត់ថារត់ក្បត់ជាតិក៏ដេកតាំងតិចហ្នឹងបត់ជាតិកាត់ដីលុបដីកាត់ដីលុបដីចង់ចាប់គាត់មកផ្ទះកភ្លៀង3ដងថាអញលក់តាណាក៏គាត់នៅតែនិយាយលក់ដីកាត់ដីដូច្នេះការនិយាយរបស់យើងវិភាគរួចហើយរដ្ឋាភិបាលខ្លាយជាអ្នកកាត់ដីឲ្យគេកាច់មូលទៅអញ្ចឹងអាណាគេទទួលយកបានដែលគេក្រន់តែខ្វាត់ទុកនោះទុកថាចិត្តធន់ផងមកទោះការដឹកអ្នកដឹកនាំមិនបានរៀនធម៌ផងមិនដឹងនៅតែអត់ធន់បានប៉ុណ្ណឹងបើតើអាត្មាប្រហែលជាក្តៅជាងនឹងផងមិនដឹងអញទ្រាំបានទេអាហត់មឿយយ៉ាងនឹងមកនិយាយភ័យអញ្ចឹងនិយាយឯងក្បត់ជាតិបណ្ដោយរុញទៅអញ្ចឹងបងសាំងថាអត់ម៉ាននេះតាមរករកផ្ទះបណ្ដោយយកអត់ទេណាញោមញោមមានសិទ្ធិសង្ស័យប៉ុន្តែញោមទៅសិក្សាមើលផងញោមមានសិទ្ធិមិនជឿមិនទុកចិត្តរដ្ឋាភិបាលប៉ុន្តែទោះជាយ៉ាងណាក៏ត្រូវតែអើពើទៅលើខ្លឹមសារដែលគេកំពុងធ្វើនឹងដែរបន្ទាប់មកយើងរកខុសតាងឲ្យបានថាវាចង់មែនអត់ទៅតាមយើងគិតណាយើងសង្ស័យថាវាចេះញុះតើវាចង់មែនអត់យើងមែនចេះតែចោតគេចឹងទេហាឥឡូវអាត្មាឈប់និយាយចាក់បដោញោមនិយាយតាមរដ្ឋាភិបាលម្ដងគេក្រន់តែមានចក្ខុវិស័យធំតួយ៉ាងធ្វើតំបន់ដែលវាមិនអភិវឌ្ឍឲ្យទៅជាអភិវឌ្ឍសាងថ្នល់ហើយអ្នកខ្លះគាត់ឆ្ងល់ថាបំណាច់ត្រឹមតែថ្នល់ប្រមាណម៉ែត្រសោះមិនចៃលុយនរឯងធ្វើទេគូដល់ឆ្នាក់នោះមានអីបដិសេធទេនាយោមថារត់យើងវិសោចឹងមែនមានពេលខ្លះត្រូវការពឹងពាក់ក្នុងការកសាងទៅមកចឹងប៉ុន្តែមិនមែនពឹងលុយគេទេការសហការមានពេលខ្លះទៅវាគ្រាន់ថាសុំការសហការមួយចំនួនដូចជាយើងធ្វើថ្នល់ចឹងបើយើងមិនសួរគេមុនមិនឲ្យមិនអនុញ្ញាតពីគេមុនយើងធ្វើថ្នល់រៀងតែខ្លួនចឹងតែបើខាងគេប្រឹក្សាមួយយើងសហការគ្នាថ្នល់របស់យើងនឹងថ្នល់របស់គេអាចទទួលគ្នាដូច្នេះការចេញចូលដឹកទំនិញវាស្រួលសម្រាប់ថ្ងៃអនាគតដឹកទំនិញទៅណងពលរដ្ឋត្រូវការទៅមន្ទីរពេទ្យទៅតំណងមែនទេពលរដ្ឋនៅតាមទួលដែនពេលណាយើងមិនទាន់មានភ្លើងខ្ចីភ្លើងគេប្រើសិនចាំសងគេវិញពួកគេទំនើបជាងធ្វើម៉េច
ដូច្នេះវាត្រូវតែនិយាយគ្នាហ្នឹងហើយសហការគ្នាហ្នឹងហើយវាខ្លាយទៅជាត្រីភាគីក្នុងការសហការគ្នាហ្នឹងហើយហើយមកពីយើងស្ងាត់ហ្នឹងបានជាត្រូវបង្កើតអញ្ចឹងចាក់ខុសវិស័យធំធំរបស់រដ្ឋទី1គ្រាន់តែចង់អភិវឌ្ឍកន្លែងហ្នឹងទី2ខ្ញុំគឺចង់អូសទាញពលរដ្ឋហ្នឹងឲ្យទៅនៅកន្លែងហ្នឹងទៅការពារទៅនោះឲ្យខ្លាយទៅជាព្រំដែនរួមហើយសួរថាចុះពីដើមមិនកុំជូនទៅនៅអញនៅយូរហើយមិនកុំជូនទៅពួកពីដើមវាអត់តន់បោះបកគោព្រំដែនហើយដូច្នេះគេមិនឲ្យពលរដ្ឋទៅលោកលាន់ទេលោកទៅគេបោះបកគោព្រំដែនហើយមន្ត្រីជំនាញគេធ្វើការ